អូយពីរោះណាស់ណា ណែឈ្មោះនារីផលពីរោះជាងនេះទៅទៀត ឈ្មោះខ្ញុំមានន័យយ៉ាងណាដែរ បែបកើតទេ មើលទៅម៉ាក់ចេះតែដាក់ដាក់ទៅ ខ្ញុំក៏មិនយល់ថាម៉េចដែរ។ អូណែនារីផលជាឈ្មោះឈើមានផ្លែរូបដូចស្រីក្រមុំអញ្ចឹង ដុះតែក្នុងព្រៃហេមពៀន។ មានដំណាលក្នុងរឿងបុរាណថា វេលាដែលដើមនារីផលនេះមានផ្លែផ្កា ពួកពធាធរជ្រួលជ្រើមដណ្ដើមគ្នាបេះផ្កាផ្លែនារីផលនេះដោយក្តីប៉ែតៃយ៉ាងក្រៃលែងណា។ សធាបកែខ្មែរណាស់ ខ្ញុំសួរមិនចេះទាល់សោះ។ ខ្ញុំចង់រៀនខ្មែរឲ្យចេះជ្រៅជ្រេះណាស់ ព្រោះនឹកទៅដូចជាខ្មាស់ខ្លួនឯង ជាពិសេសខ្មែរកើតនៅលើដីខ្មែរ មិនគួរខ្មែរខ្លាំងភ្លេចភាសាឯងអស់ទេ។ បើរៀនឲ្យចេះស្ទាត់ភាសាបរទេសជាការប្រសើរ ហើយសម្រាប់ប្រើការជាមួយបរទេស ប៉ុន្តែនារីផលគិតមើល គួរឲ្យស្ដាយ ខ្មែរទាំងខ្មែរជួបគ្នានិយាយភាសាបរទេស ខ្មែរទាំងខ្មែរជួបគ្នាចាប់ដៃគ្នារលាក់តាមរបៀបបរទេស។ អោភាសាខ្មែរ អោទំនៀមទម្លាប់ខ្មែរ បើតែយ៉ាងនេះនឹងរលាយបន្តិចម្ដងបន្តិចម្ដង បាត់សូន្យរូបជាមិនខាន។ ខ្មែរចេះត្បាញ ចេះរវៃ ចេះឆ្លាក់ តែខ្មែរមិនចេះបិទសញ្ញាថាជារបស់ខ្មែរទេ នាំឲ្យពួកបរទេសយករបស់យើងទៅថ្លៃបន្លំបិទសញ្ញាថាជារបស់វាធ្វើទៅវិញ។ ផលមានមនសិការជាតិខ្ពង់ខ្ពស់ល្អណាស់។ សទ្ធាក៏មានសន្តានចិត្តដូចខ្ញុំដែរ ខ្ញុំចូលចិត្តរស់នៅចិត្តបរោះដោយសទ្ធា ទើបឆាប់ចេះ។ ខ្ញុំក៏ចូលចិត្តរស់នៅចិត្តផលដែរ ចង់រស់នៅអស់មួយជីវិត ជាតិក្រោយក៏ប្រាថ្នាឲ្យជួបផលទៀតណា។ ទេ ខ្ញុំមិនមែននិយាយផ្លូវនឹងទេ។ តាមពិតខ្ញុំចង់និយាយថា ខ្ញុំស្រឡាញ់ចូលចិត្តសុភាពបរោះដោយស្មោះត្រង់ មិនមែនស្រឡាញ់ដោយខ្ញុំនេះ។ អេទេ ជប់សិនផល ជប់សិន សូមផលកុំបំភ្លេចពាក្យនេះធ្វើអីណា សូមរក្សាវាអស់មួយជីវិតបានទេ? ខ្ញុំអត់មាននិយាយពីរឿងស្នេហាទេមិញ ខ្ញុំនិយាយតាមន័យត្រង់ត្រង់តា។ អឺតែព្រួយសម្ដីទោះបីបាញ់លេងក៏ដោយ តែចំបេះដូងសត្វណា សត្វនោះត្រូវតែទទួលរងគ្រោះបាក់ស្លាប់ធ្លាក់ដល់ដីជាមិនខានណា។ អឺយ៉ាងណាមិញ បេះដូងខ្ញុំពេលនេះត្រូវរងគ្រោះហើយ រងគ្រោះដោយសម្ដីផលជាព្រួយដ៏ស័ក្តិសិទ្ធិ។ បើផលមិនប្រណីទេ ខ្ញុំត្រូវតែរងគ្រោះអស់មួយជីវិតហើយ។ អឺខ្ញុំចង់បេះផ្កានារីផលណាស់ណា។ ខ្ញុំមិនថាអីទេ ប៉ុន្តែត្រូវតែគោរពតាមប្រពៃណី។ ជឿចុះ ខ្ញុំមិនធ្វើឲ្យខុសពីប្រពៃណីទេ។ អឺបងចិត្តទឹកសន្សើម បងមិនធ្វើឲ្យបុប្ផានារីផលស្រពាប់ស្រពួនឡើយ។ បងសុធា អនារីផលសូមផ្ញើវាសនាលើបងហើយណាបងណា។ សូមឲ្យបុប្ផានារីផលរីកស្រស់ញញឹមជានិច្ចនៅក្នុងបេះដូងដ៏បរិសុទ្ធរបស់បង។ អូនមិនដែលសច្ចាជាមួយបរិសណាអញ្ចឹងទេ។